ពេលប្រហៀមព្រលឹមស្រាងស្រាងម៉ោងទើបតែ5កន្លះព្រឹកប៉ុន្តែដោយសារតែខែនេះថ្ងៃរៀងចែងលឿនបន្តិចប៉ុន្តែចង្រិតនៅស្រែកយំនៅឡើយខ្ញុំក៏ការងារដំបូងរបស់ខ្ញុំមុនគេគឺខ្ញុំមកមើលមេជ្រូករបស់ខ្ញុំមេខ្លះថើមមេខ្លះកូនខ្ចីមេខ្លះក៏ផ្ដាច់ដោះហើយមេខ្លះក៏ត្រៀមដាក់បាអញ្ចឹងទៅព្រោះយើងអ្នកចិញ្ចឹមជ្រូកហើយខ្ញុំសំខាន់ខ្ញុំមកបិទភ្លើងនៅទ្រុងជ្រូកអញ្ចឹងណាបងប្អូនបន្ទាប់ពីបិទភ្លើងហើយយើងខ្ញុំដើរមកមើលជ្រូកសាច់របស់ខ្ញុំខ្ញុំបិទពូលភ្លើងពូលអីពូលកណ្ដៅពូលអីទៅហើយខ្ញុំនឹងដើរទៅទៅខាងក្រោយទៅបង្ហាញទេសភាពនៅខាងក្រោយផ្ទះបន្តិចបងប្អូនណាថ្ងៃនេះខ្ញុំចង់បង្ហាញពីការងារប្រចាំថ្ងៃថ្ងៃសៅរ៍អាទិត្យរបស់ខ្ញុំពេលខ្ញុំសម្រាកពីការងារទៅខ្ញុំនៅផ្ទះខ្ញុំធ្វើអីខ្លះអញ្ចឹងណាហើយនេះគឺជាទ្រុងទានៅផ្ទះខ្ញុំបងប្អូនទ្រុងទាខាងក្រោយទ្រុងទាខ្ញុំហើយខ្ញុំនឹងនាំបងប្អូនទៅមើលស្រះត្រីស្រះត្រីខាងក្រោយនោះដែលខ្ញុំយកមកស្លទំពាំងនោះគឺខ្ញុំយកនៅស្រះហ្នឹងហើយថ្ងៃនេះគេមកគាត្រីគេចាប់យកមកព្រឹក30 40គីឡូខ្ញុំនាំបងប្អូនទៅមើលគេគាត្រីបន្តិចនេះគឺខ្ញុំទុកផ្លូវនេះសម្រាប់ទៅកាន់ស្រះទឹកខ្ញុំស្រះត្រីខ្ញុំណាអញ្ចឹងយើងស្រួលដាក់ជូនត្រីអីចឹងទៅស្រួលដាក់ចំណីយកទៅចាក់អីចឹងទៅនៅពេលខែអត់មានសត្វល្អិតចុះយើងត្រូវចាក់ចំណីវាស៊ីមិនអញ្ចឹងទេវាងាប់អស់ហើយបងប្អូននេះនៅរอบអឺនៅរอบរូងទៀនយើងដាំដើមព្រីងច្រើនដើម4 4 10 20ដើមដែរហើយនេះផ្លូវនេះផ្លូវខ្ញុំទើបតែចាក់ក៏រាំងនេះទេដើម្បីធ្វើផ្លូវទៅកាន់ស្រះហើយយើងដាំដើមកញូងបាន ហើយអត់ហើយ 70ដើមដើមកញូង ថាទុថតថាថតមើលឯងនេះ ថាថតពេលចាប់ ហ្នឹងហើយ ថតពេលចាប់ឲ្យតាមឯងទៅមកខ្ញុំចាប់តាមនឹងបោះខ្សែទៀងបោះហែហែរួច អូទឹកជ្រោកវិញហើយ អូហែដល់ហែសុំមកចង់រកដាច់ អុយគេបូមចេញខ្លះហើយ អត់ទេចងខ្សែទៀងយក បាទបាទ ហ្នឹងហើយខ្ញុំថានាំបងប្អូនទៅមើលកាត់គៀត្រីបើឥឡូវខ្ញុំងើបអត់តន់គាត់កាត់គៀហើយបាត់ហើយបងប្អូនឥឡូវនេះទោះបីជាកាត់គៀហើយក៏ដោយចាំខ្ញុំនាំបងប្អូនទៅកាន់ស្រះត្រីខ្ញុំហើយនៅខាងក្រោមស្រែខាងក្រោមនេះគឺខ្ញុំដាំតកួនបងប្អូនដាំពូជតកួនខ្ញុំទិញពូជគេមកពីតាកែវដែលគេនាំយកមកលក់នៅចូលផ្សារអ៊ូអស័យតកួនដែលដៃតកួនសធំធំមិនប៉ុនម្រាមដៃគឺពូជតកួនហ្នឹងហើយតកួនហ្នឹងវាទទួលជីពីអាចទាខាងលើមកបងប្អូននេះឃើញទឹកលឹងទឹកលឹងខៀវងឹតហើយតកួនទៅដាំហើយជាបានជិត10ថ្ងៃហើយបោះដៃតកួនសក្បោះហើយបងប្អូនណាខាងស្រែខាងលើនេះគេយើងតិចចិត្តនឹងបានបេះបេះយកលក់បងប្អូនបេះលក់ខ្លះបេះឲ្យសត្វស៊ីខ្លះអីចឹងទៅខាងក្រោមនេះក៏ស្រែខាងក្រោមនេះក៏ដាំតកួនដែរប៉ុន្តែពេលដាំវាវាបាក់ទឹកហូរទឹកអស់ឥឡូវរាំងប្រហែលថ្ងៃនេះរីងទឹកអស់បងប្អូនដោះដោះសង្ហែបដើបដើដឹងយ៉ាងម៉េចវិញហើយខ្ញុំថាបើសិនជាស្រះត្រីហ្នឹងទឹកវាច្រើនពេកអ្នកអ្នកគៀត្រីក៏ពិបាកគៀខ្ញុំនឹងបូមទឹកពីស្រះត្រីមកដាក់ចូលក្នុងស្រែនឹងខ្លះដើម្បីតកួនវាបោះដៃទៅវាលឿនជាមួយគាត់ថាអត់អីទេទឹកប៉ុណ្ណឹងនៅល្មមចាប់ឥឡូវបើសិនជាទឹកច្រើនយ៉ាងហ្នឹងចាំបូមចឹងទេនេះខ្ញុំស្រះត្រីរបស់ខ្ញុំនេះស្រះនេះបដយជា30ម៉ែត្រទៅតឹងไปជា25ម៉ែត្រដែរបងប្អូន20ទៅ25ម៉ែត្រហើយស្រះនេះខ្ញុំនៅដើមពិសាដើមឆ្នាំនេះគឺសម្បូរសត្វល្អិតចុះជាពិសេសចង្រិតចង្រិតកដូបកន្លាតស្លាបខ្ញុំអីហ្នឹងយើងដាក់ពូលចរិតពីរតាក់ទាញសត្វល្អិតឲ្យត្រីចុះមកឲ្យសត្វល្អិតចុះមកត្រីស៊ីមួយយប់ខែនេះសត្វល្អិតច្រើនហ្នឹងបងពូលពីរហ្នឹងខ្ញុំវាយស្មានវាចុះទៅចូលជិត20គីឡូសត្វល្អិតណាចាំបានខែនេះខ្ញុំអត់សូវដាក់ចំណីឲ្យស៊ីទេខ្ញុំពឹងលើសត្វល្អិតវាជួយកាត់បន្ថយចំណីដែរចំណីមកក្រុង55000រៀលបើវា បើយើងដាក់បានសត្វល្អិតមកវាជួយកាត់បន្ថយខ្ញុំឲ្យជា50000រៀលដែរក្នុងមួយថ្ងៃអញ្ចឹងណាឥឡូវនេះខ្ញុំត្រឡប់ទៅវិញហើយតិចទៀតខ្ញុំនឹងនាំបងប្អូនចូលទៅមើលរោងទារបស់ខ្ញុំអឺការទៅមើលរោងទានេះអឺមិនមែនជាអួតអាងអីទេបងប្អូនការមើលរោងទានេះគាត់តែចង់បង្ហាញបងប្អូនអញ្ចឹងណាអឺអ្នកចិញ្ចឹមទាគាត់ដឹងអស់ហើយគាត់សាមញ្ញរឿងរោងទារឿងអីប៉ុន្តែបងប្អូនមួយចំនួនធំមែនតើដែលគាត់មិនមែនជាអ្នកចិញ្ចឹមទាគាត់ក៏ចង់ឃើញថាតើទាគេចិញ្ចឹមយកពងហ្នឹងគេធ្វើយ៉ាងម៉េចមិនមែនលក្ខណៈបច្ចេកទេសស្តង់ដារទេការចិញ្ចឹមរបស់ខ្ញុំនេះគឺជាងចិញ្ចឹមធម្មតាគាត់ថាជាងចិញ្ចឹមបែបអាជីវកម្មតែបច្ចេកទេសបច្ចេកទេសយើងសាមញ្ញធម្មតាទេបងប្អូនរូងក៏យើងធ្វើពីឈើយើងឲ្យវានៅផ្ទាល់ដីយើងដាក់ទឹកឲ្យវាលេងអីចឹងណាដាក់ទឹកឲ្យវាផឹកទឹកទៅយោធម្មតាខ្ញុំខ្ញុំចូលមករោងទានេះអឺក្មួយខ្ញុំកូនខ្ញុំគាត់កំពុងតែក្មួយគាត់កំពុងតែរើសពងទាបានមកកណោហើយខ្ញុំនឹងនាំបងប្អូនថតពីបដោយពន្លឺវិញដើម្បីកុំឲ្យចាំងពន្លឺស្រួលមើលនេះកន្លែងនេះកន្លែងទាពងនៅខាងក្រោយនេះគឺវាស្រែឲ្យខ្ញុំធ្វើបន្លាយខាងក្រោយនៅពេលដែលអាចទាវាហូរទៅចូលបន្លាយវាធ្លាក់ទៅស្រែខ្ញុំខាងក្រោមអញ្ចឹងទៅវាអត់ប៉ះពាល់ដល់ស្រែអ្នកជិតខាងទេបងប្អូននេះខ្ញុំនាំបងប្អូនទៅមើលទ្រុងខាងខាងម្ខាងទៀតមុនតមកខ្ញុំត្រឡប់មកវិញខ្ញុំនឹងនាំបងប្អូនសារដានមកវិញនេះកូនខ្ញុំកំពុងតែរើសពងទាក្នុងមួយឆ្នាំបងប្អូនណាទាជួសអាចប្រហែលជាកម្រាស់ប្រហែលជា7ហ៊ុនចូល7ហ៊ុនណាកន្លះតជាងលាមកទាក្នុងមួយឆ្នាំអានេះគឺសបកកង់ឡានដែលឡានបើកផ្ទុះកង់នៅតាមថ្នល់ខ្ញុំយកសបកយកមកដាក់នេះដាក់សម្បឹងឲ្យទាវាចូលពងហើយយើងក៏បានធ្វើសបកឲ្យវារៀបអិតរឿងទៅវែងចឹងណានេះវាពងគោនេះអញ្ចឹងបងប្អូនអ្នកដែលអត់ដែលរើសគឺអត់ចូលមកចង់វិលមុខជាមួយពងទាវាច្រើនណាវាច្រើនពងទាច្រើនវាចង់វិលមុខយើងឃើញសក្បោះចេះនៅពេលយើងវែកសម្បើងចេញយើងនឹងឃើញពងថែមទៀតអាច2%ទៀតដូចជា10គ្រាប់អញ្ចឹងយើងអាចវែកទៅឃើញ12គ្រាប់អីថែមអញ្ចឹងមិនមែន12គ្រាប់ថែមទេគឺឃើញ12គ្រាប់ ទេ បាទ មើលដាក់ YouTube ហ៎ នេះខ្ញុំហៅកូនខ្ញុំឲ្យងើបមុខមកឲ្យបងប្អូនមើលទេអត់ងើបមុខមកនេះគេរើសមកបាននេះយើងរៀបដាក់ជាផ្លាកជាជុងជាជុងអញ្ចឹងបងប្អូនណានេះជាចំណីដែលយើងដាក់ឲ្យទាស៊ីក្នុងមួយថ្ងៃទា3000នឹងស៊ី 14B តង់ចូលជិត60ម៉ឺនបងប្អូនក្នុងមួយថ្ងៃយើងចំណាយលើចំណីវាស៊ីចូល60ម៉ឺនរៀលនឹងថ្លៃកម្មករយើងជួលថែមជួលមួយថ្ងៃជួល30000ទៀតវាអស់ច្រើនដែរហើយយើងទូទាត់ទៅយើងចំណេញសមរម្យចំណេញសមរម្យបើសិនជាពងទាបានថ្លៃមួយគ្រាប់400ឡើងគឺយើងចំណេញសមរម្យបងប្អូនបើយើងវាបានតែត្រឹម300ទេគឺបានត្រឹមរួចខ្លួនមករួចកម្មករចំណាយភ្លើងចំណាយអីតែប៉ុណ្ណឹងហើយខ្ញុំចេញពីរោងទានេះបងខ្ញុំក៏មានចិញ្ចឹមព្រាបដែរគឺជាព្រាបកូនរបស់ខ្ញុំព្រាបនេះគឺជាព្រាបពូជធំធំទម្ងន់របស់វាចូលដល់7ខាំស្រួលចាំអាព្រាបនេះវាឈ្នះជំងឺហើយឈ្នះកម្ដៅទៀតវានៅនឹងតបូលអឹបនឹងតបូលវិហារយើងគិតទៅអឹបនឹងតបូលវិហារកម្ដៅខ្លាំងវានៅរស់នៅបានហើយអត់សូវឈឺដូចមាន់យើងទេក្រោយពីមើលព្រាបអីនេះខ្ញុំមកដាក់គូឲ្យស៊ីស្មៅយើងដាក់នៅកន្លែងហ្នឹងតែវាអត់ស៊ីវាធំលាមកវានៅក្បែរផ្ទះប៉ុន្តែយើងមិនមែនតាក់នៅហ្នឹងទេបង្គន់វានៅខាងលើនោះប៉ុន្តែជាទឹកទឹកភ្លៀងមកវាហូរលាមកហូរទឹកនោមវាមកដល់កន្លែងវាធំក្លិនលាមកវាវាអត់ហូបវាអត់ស៊ីហើយខ្ញុំក៏ដាក់យកទៅចងនៅខាងក្រោយទ្រុងជ្រូកព្រោះខាងក្រោយទ្រុងជ្រូកនោះស្មៅក៏ល្អដែរវាជីអាចជ្រូកផងជីអាចទាផងយ៉ាងស្មៅដោះច្រើនមកតែគូវាស៊ីវាវាអត់ស៊ីតែធំក្លិនលាមកវាអត់ស៊ីទេអញ្ចឹងនេះខ្ញុំឲ្យបងប្អូនទស្សនារហូតដល់ចប់ទៅខ្ញុំមិនបរយាយរៀបរាប់អីទេហើយហើយខ្ញុំជម្រាបលាបងប្អូនទុកជាមុនហើយក៏សូមអរគុណបងប្អូនទុកជាមុនដែលបានមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់bye bye សូមអរគុណបងប្អូនអរគ្នា។ មាន់ងាប់ កាន់កាមេរ៉ាអត់នឹងចឹងងាប់អា វាចង់ស៊ីដោយសារវាបើកមកបានគល់គល់អញ្ចឹងហ៎បើកវាទាញមកបានគល់គល់អញ្ចឹងហើយមកវាស៊ីដីវាចេះស៊ីគល់គល់អញ្ចឹងទាញមកដោយរឹស ដាក់ទូមកគឺឡារឿងស្រាយខ្វែគេនឹងដោយ ដាក់ខ្លីៗវាស៊ីមកក្តប់សិនគេចង់គោគេដាក់ខ្លីៗកុំទៅពាក់ចង់ដូចឥឡូវយើងមកមើលទៅភាពដើមផ្លែទេសភាពនៅផ្ទះខ្ញុំដើមទៀបម៉ាក់ណែក្រូចពោធិ៍សាត់ចង់ចកោមក្រូចពោធិ៍សាត់បាទមានផ្លែមួយឆ្នាំមួយឆ្នាំបាក់ដើមក្រូចពោធិ៍សាត់ ชอบบายบายอันนี้ดังโกรธนี่ดูเอามีแผลแต่ไม่มีแผลน่ะหรอนี่แผลไว้ทมทม